សូមជម្រាបសួរទស្សនិកជនជាទីមេត្រីថ្ងៃនេះខ្មែរ TV សូមលើកយកព័ត៌មានមួយដែលមានការចាប់អារម្មណ៍ពីសំណាក់ប្រជាជនកម្ពុជាក៏ដូចជាអ្នកគ្រប់គ្រងនៅវិស័យកីឡាជាពិសេសអ្នកគ្រប់គ្រងកីឡាករច័ន្ទវឌ្ឍនាការដែលព័ត៌មាននោះគឺត្រូវបានបង្ហោះទៅដោយសារព័ត៌មានខ្លីៗដែលដកស្រង់ចេញពីការ post status របស់កីឡាករច័ន្ទវឌ្ឍនាការផ្ទាល់តែព័ត៌មានទាំងស្រុងមានខ្លឹមសារដូចតទៅច័ន្ទវឌ្ឍនាការស្ដាយគ្រាប់បាល់នេះជាងគេបំផុតក្នុងឆាកជីវិតខ្សែប្រយុទ្ធក្រុមជម្រើសជាតិកម្ពុជាច័ន្ទវឌ្ឍនាការបានបង្ហាញរូបថតមួយសន្លឹកនៅលើ Facebook នៃការប្រកួតជាមួយនឹងមីយ៉ាន់ម៉ាកាលពីម្សិលមិញនេះដោយបង្ហាញពីគ្រាប់បាល់ដែលរូបគេសោកស្ដាយជាទីបំផុតបាទព័ត៌មាននេះគឺត្រូវបានផុសនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2017នៅម៉ោង 3:45 នាទីល្ងាចដូច្នេះសូមទស្សនិកជនទាំងអស់អាចតាមដាននៅរូបភាពទាំងស្រុងដែលច័ន្ទវឌ្ឍនាការគាត់បានធ្វើការបានផុសនិងសកម្មភាពនៃការសោស្តាយរបស់គាត់នៅក្នុងការប្រកួតបានបាទនៅពេលនេះខ្មែរ TV បាទសូមអរគុណបាទសូមជំរាបលាទស្សនិកជនទាំងអស់